ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានធ្វើការអំពាវនាវទៅដល់អង្គការសហជីពនិងបងប្អូនកម្មករនិយោជិតទាំងអស់គឺឲ្យបន្តបំពេញនូវភារកិច្ចតាមទូនាទីរៀងៗខ្លួននិងកុំឲ្យស្ដាប់នូវការញុះញង់ឬក៏អូសទាញពីសំណាក់ថ្នាក់ដឹកនាំសហជីពមួយចំនួនឲ្យចូលរួមនៅក្នុងសកម្មភាពបដកម្មនយោបាយដែលជាទង្វើមួយផ្ទុយទៅនឹងលក្ខន្តិកៈរបស់សហជីពនិងស្ដីពីការនិងច្បាប់ស្ដីពីការងារដែលកំណត់អំពីសិទ្ធិសេរីភាពសហជីពរបស់កម្មករនិយោជិតចិត្តនិងសមាគមនិយោជកហើយប្រការនេះគឺវាធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ស្របច្បាប់របស់បងប្អូនផងដែរចា៎ហើយសេចក្តីអំពាវនាវរបស់ក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈដែលបានអំពាវនាវទៅដល់លោកលោកស្រីដែលជាថ្នាក់ដឹកនាំអង្គការសហជីពទាំងអស់កាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2013កន្លងទៅគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកថាគជបក៏បានប្រកាសជាផ្លូវការនៅលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី5ចាដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅថ្មីនេះហើយអ្នកក្នុងផងដែរនេះគឺជាការអំពាវនាវមួយចាជួនទៅដល់អង្គការសហជីពដែលខ្លួនជាអ្នកដឹកនាំកម្មករចាគឺគួរតែធ្វើយ៉ាងណាគឺឲ្យកម្មករទាំងអស់ហ្នឹងគឺគាត់បំពេញការងារធម្មតាកុំមានការបំផុសបំផុលត្រង់ចូលទៅកាន់ផ្នែកណាមួយឬក៏ចំណុចណាមួយនោះវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ការងាររបស់កម្មករសំខាន់គឺផលប្រយោជន៍របស់កម្មករហើយយើងឃើញថាដោយយោងតាមព្រះចាស់សាដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គទ្រង់នឹងអញ្ជើញបេក្ខជនជាប់ឆ្នោតដែលជាតំណាងរាស្ត្រនីតិកាលទី5ទាំងអស់នឹងឲ្យចូលរួមប្រជុំដំបូងចនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2013ខាងមុខនេះហើយឆ្លៀតឱកាសនោះផងដែរក្រសួងការងារក៏ថ្លែងអំណរគុណដែរចំពោះថ្នាក់ដឹកនាំសហជីពទាំងអស់ដែលបានយកចិត្តទុកដាក់អនុវត្តតាមសេចក្តីអំពាវនាវរបស់ក្រសួងការងារនេះពេលកន្លងមកហើយក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈសង្ឃឹមយ៉ាងជឿជាក់ថាបងប្អូនកម្មករនិយោជិតទាំងអស់នឹងអនុវត្តទៅតាមសេចក្តីអំពាវនាវនេះដើម្បីរក្សានូវផលប្រយោជន៍ផ្ទាល់របស់បងប្អូនកម្មករនិយោជិតនិងចំណាយក្នុងការធានាសន្តិសុខសណ្ដាប់ធ្នាប់សង្គមរបស់ប្រទេសជាតិយើងទាំងមូលស្របជាមួយនោះយើងឃើញថាពាក់ព័ន្ធទៅនឹងបច្ចុប្បន្ននេះគឺកម្មករកម្មការនីទាំងអស់ដែលគាត់គឺជានិយោជិតនៅក្នុងរោងចក្រសហគ្រាសមួយចំនួនចាក៏ដូចជារោងចក្រឧស្សាហកម្មបម្រើឲ្យឧស្សាហកម្មកាត់ដេរនិងស្បែកជើងនឹងកំពុងតែបំពេញការងារធម្មតាក៏ប៉ុន្តែការអំពាវនាវនេះដោយសារតែមានអង្គការសហជីពមួយចំនួនតូចចាគឺបានធ្វើការបំផុសបំផុលឲ្យកម្មករនឹងចូលរួមធ្វើសកម្មភាពអសកម្មផ្សេងៗឬក៏សកម្មភាពបាតកម្មណាមួយដែលជាផ្នែកមួយវាធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍របស់កម្មករកម្មការនីហើយវាក៏ជាផ្នែកមួយធ្វើឲ្យមានអសន្តិសុខនៅក្នុងសង្គមដូច្នេះហើយនេះគឺជាចំណុចមួយដែលកម្មករកម្មការនីទាំងអស់គឺមានការគិតបញ្ហាគិតគូរដោយខ្លួនឯងមុននឹងសម្រាប់ចិត្តចូលរួមទៅតាមអ្វីដែលជាការញុះញង់របស់បុគ្គលមួយចំនួនដោយសារតែពីព្រោះថាបើសិនជាខាតបង់អត់បានធ្វើការ3-4ថ្ងៃខាតបង់ថាវិការខ្លួនឯងចុះបើសិនជាគេមានបញ្ហាធ្ងន់ធ្ងរគេមិនអនុញ្ញាតឲ្យយើងផ្កើនៅក្នុងការឈប់បើសិនជាគេដេញចេញតើអ្នកណាអ្នកទទួលខុសត្រូវចានេះក៏ជាផ្នែកមួយដែលតម្រូវឲ្យកម្មករកម្មការនីទាំងអស់ក៏ត្រូវតែមានការគិតគូរច្បាស់ចំពោះខ្លួនឯងមុននឹងសម្រាប់ចិត្តធ្វើអ្វីមួយនោះចា